បញ្ញវន្តផ្នែកនៅក្រៅស្រុកដាក់ការសង្ស័យការធ្វើចាត់តលិសាក់របស់លោកហ៊ុនសែនដើម្បីកិច្ចពីប្រមុខការទូតរបស់ប្រទេសអង់គ្លេសដែលក្រុងមកបំពេញទស្សនកិច្ចនៅកម្ពុជានៅថ្ងៃទី21ខែមិថុនាដោយឆាប់ខាងមុខនេះពួកគេនិយាយថាការធ្វើចាត់តលិសាក់របស់លោកហ៊ុនសែនមានហេតុផលមិនទំនងច្រើនណាស់ការសង្ស័យនេះធ្វើឡើងបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានប្រកាសលុបចោលកម្មវិធីជួបមន្ត្រីការទូតរបស់អ
ភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកកឹមសុខបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី21ខែមិថុនានេះថាការប្រកាសធ្វើចតុល័យស័កនេះមិនសមទាល់តែសោះនៅពេលដែលលោកហ៊ុនសែនប្រកាសលុបចោលជំនួបមន្ត្រីការទូតអង់គ្លេសត្រឹមតែមួយថ្ងៃបន្ទាប់ពីជួបទូតបារាំងដែលលោកហ៊ុនសែនមិនមានកម្មវិធីជួបអ្នកណាសោះក្រោយជំនួបជាមួយនឹងឯកអគ្គរដ្ឋទូតរបស់ប្រទេសបារាំងគឺអ្នកស្រីអ៊ីវ៉ាគ្វៀងបិញលោកអះអាងថាការធ្វើចតុល័យស័ករបស់លោកហ៊ុនសែនគឺជាការព្យាយាមគេចពីការទាមទាររបស់សហគមន៍អន្តរជាតិដែលប្រកាន់គោលការណ៍ប្រជាធិបតេយ្យទាមទារឲ្យរដ្ឋាភិបាលកម្ពុជាគោរពរដ្ឋធម្មនុញ្ញរបស់ខ្លួននិងគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដើម្បីរក្សាអធិបតេយ្យភាពរបស់ខ្លួនដូច្នេះគាត់មិនហ៊ានប្រឈមនឹងជំនួបជាមួយរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសអង់គ្លេសនោះទេលោកបញ្ជាក់ថានៅពេលដែលអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Wendy Sherman បានលើកឡើងអំពីស្ថានភាពជាតិកម្ពុជាដែលមិនឆ្លុះបញ្ចាំងពីការប្រតិបត្តិតាមខ្លឹមសាររដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពេលនោះលោកហ៊ុនសែនមិនហ៊ានឆ្លើយសូម្បីតែមួយម៉ាត់ដូច្នេះជាទម្លាប់ការទូតកាលណាស្ដាប់ហើយមិនឆ្លើយបដិសេធគឺស្មើនឹងទទួលដឹងឮដែលត្រូវយកទៅពិចារណានិងអនុវត្តតាមលោកកឹមសុខអះអាងថាការចាប់ពីពេលនេះតទៅប្រសិនបើលោកហ៊ុនសែនហ៊ានជួបប្រមុខការទូតនៃប្រទេសវិជាធិបតេយ្យធំធំលោកហ៊ុនសែននឹងកាន់តែទទួលរងនូវសម្ពាធកាន់តែខ្លាំងរហូតអាចធ្វើឲ្យលោកធ្វើអត្តឃាតនយោបាយការទូតរបស់លោកទៅវិញនៅថ្ងៃទី21ខែមិថុនាឆ្នាំ2021នេះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចេញសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនថាក្នុងដំណើរទស្សនកិច្ចនៅកម្ពុជារបស់រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Dominic Raab នឹងជួបជាមួយរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអាលបន្ទាប់ពីលោកហ៊ុនសែនប្រកាសធ្វើចតុល័យស័ករយៈពេល14ថ្ងៃលោកហ៊ុនសែនកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2021បានសរសេរនៅលើគណនី Facebook របស់លោកថាលោកបានពាក់ព័ន្ធដោយប្រយោលជាមួយអ្នកកើតជំងឺ COVID-19 ដូច្នេះក្រុមគ្រូពេទ្យតម្រូវឲ្យលោកធ្វើតេស្តនឹងធ្វើចតុល័យស័ករយៈពេល14ថ្ងៃចាប់ពីល្ងាចថ្ងៃទី19ខែមិថុនារហូតដល់ថ្ងៃទី3ខែកក្កដាឆ្នាំ2021លោកហ៊ុនសែនអះអាងថាដោយសារតែបញ្ហានេះលោកសម្រេចចិត្តលុបចោលការជួបដោយផ្ទាល់ទាំងខ្មែរនិងបរទេសប៉ុន្តែលោកនៅតែធ្វើការដូចមុនជាមួយនឹងគ្រប់ស្ថាប័នទាំងស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធរាប់ទាំងការប្រជុំតាម Zoom ផងដែរដោយឡែកគម្រោងណាត់ជួបរដ្ឋមន្ត្រីការបរទេសអង់គ្លេសនៅថ្ងៃទី23ខែមិថុនាឆ្នាំ2021នៅឯវិមានសន្តិភាពគឺត្រូវលុបចោលទាំងស្រុងទាំងផ្ទាល់និងតាមប្រព័ន្ធវីដេអូជុំវិញបញ្ហានេះនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM លោកប៉ាងួនទៀងបានសរសេរនៅលើគណនី Facebook របស់លោកកាលពីថ្ងៃទី20ខែមិថុនានេះថាការធ្វើចតុល័យស័ករបស់លោកហ៊ុនសែនគឺមានចំណុចគួរឲ្យសង្ស័យណាស់មុនដំបូង Facebook របស់លោកហ៊ុនសែនប្រកាសថាលោកនឹងធ្វើចតុល័យស័កពីថ្ងៃទី13ខែមិថុនាដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2021ហើយសារព័ត៌មានដើមអំពិលក៏បានផ្សាយភ្លាមៗពីកាលបរិច្ឆេទខាងលើនេះផងប៉ុន្តែលោកហ៊ុនសែនប្រហែលជាភ្លេចថាគាត់ត្រូវជួបឯកអគ្គរដ្ឋទូតប្រទេសបារាំងប្រចាំនៅកម្ពុជាអ្នកស្រីអ៊ីវ៉ាគ្មៀងបិញនៅថ្ងៃទី18ខែមិថុនាឆ្នាំ2021ដូច្នេះគាត់បានកែកាលបរិច្ឆេទនៃការធ្វើចតុល័យស័កភ្លាមៗថាគាត់ត្រូវធ្វើចតុល័យស័កពីថ្ងៃទី19ខែមិថុនាដល់ថ្ងៃទី3ខែកក្កដាជំនួសវិញ Thank you.